ជ្រុលជាបងរំលោះយកអាខ្នាតធំចំនួនចុងក្រោយតែម្ដងទៅសម្រាប់ Zealot ZE 41គឺបងធំធំបំផុតប្រចាំតកូល Zealot ដែលទៅតែចេញក្នុងឆ្នាំ2026នេះទេ ទំនើបពិសេសសលេងបាសធ្ងន់ microphone update ចំនួនថ្មីចំនួនចុងក្រោយតែម្ដង microphone ប្រភេទកន្លែងពណ៌នេះគេដាក់ពណ៌ទឹកសមុទ្ររៀងក្រើមក្រើមស្អាតមែនតើបងប្អូន premium តែម្ដងទាំងរូបរាងទាំង microphone អត់មានដូចនៅលើទីផ្សារទេហើយជាមួយនឹងខ្សែស្ពាយក៏ទំនើបដែរបងប្អូននេះស្អាតមាំហាប់ណែនល្អមែនតើប្រណិតថ្លៃថ្នូរតែម្ដងជាមួយនឹង Zealot ZE41 នេះសំឡេងបាសរង្គើតែម្ដងធ្ងន់ក្រហមសំឡេងបែបធំហ៎បងប្អូនកម្ររកបានណាសម្រាប់ខ្នាតយួរដៃ ធំបំផុតហើយសម្លេងក្រហមបំផុតដែលមិនធ្លាប់ជួបទេសម្រាប់ខ្នាតយួរដៃហើយសំខាន់ផលិតឆ្នាំ2026ជាប្រភេទ 3 way system 2026ហើយបងប្អូនទិញ speaker ប្រើកុំភ្លេចណារើសយកប្រភេទ 3 way system ហើយជ្រើសរើសរើសយក brand ណាដែលល្បីល្បាញពិតប្រាកដនៅលើឆាកអន្តរជាតិដែលទទួលបានព័ត៌មានពិត100%ណាអញ្ចឹងបងប្អូនអាចបងរំលោះបានក្នុងមួយខែត្រឹមតែ16ដុល្លារតែប៉ុណ្ណោះចាប់អារម្មណ៍តាក់ទងមក Zealot Cambodia។